មានទភូមយើងព្រាបបានដូចជាឋានសួគ៌ាវប្បធរន្តឿអត់ទ្វីបលោកកៃល្បីខ្ទោខ្ទៀងខំក៏សាងជួយគ្នារក្សាទាំងប្រុសស្រីគ្រួសារមានគុណលើលោកជួយទំនុកបំរុងខ្ញុំប្រពន្ធវាសនារៀនសូត្រធ្វើការជីវិតសោកខំអនាគតប្រសើរឧត្តមរុងរឿងថ្លៃថ្លាប្រទេសជាតិរីកចម្រើនលើគ្រប់វិស័យគ្រប់សេវាអភិវឌ្ឍលូតលាស់ជារៀងរាល់ថ្ងៃអគារធំគួរសង្កាយ លើទឹកដែកខ្មែរយើងពិតជាសៃមោទនៈមែនតើមិត្តភក្តិបងប្អូនគ្រួសារស្មោះថែរក្សាមិត្តភាពឲ្យយូរអង្វែងបង្កើតស្នាដៃក៏សកម្មភាពជាខែមរាកិត្តិយសប្រពៃល្បីល្បាញទូទាំងលោកការីរដ្ឋាភិបាលកាត់ទៅមុខជានិច្ចនិរន្តរ៍ Cellcard.